សួស្តីប្រិយមិត្តទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook ខ្ញុំបាទវេលិញណាបានមកជួបអ៊ំធីដែលជាទុរគតជនធ្លាក់ខ្លួនពីការហើយប្តីកូនបោះបង់ចោលបាទនេះជាផ្ទះរបស់គាត់ហើយអស់ហើយបាទលែងស្ទឹកលែងអីហើយគាត់ថាលែងស្ទឹកហើយខ្ញុំជាងកាត់សក់គាត់ជាអ៊ំធីហើយនឹងបាទព្រោះកណ្ដាសក់វែងពិបាកសម្អាតអនាម័យបន្តិចបាទឥឡូវយើងកាត់ឲ្យគាត់ឲ្យខ្លីសំរុំបាទកាត់ចឹងទៅក្មេងណាអូមហ៎មើលមុខទៅក្មេងមែនតាចាំមើលបងប្អូនអ្នកឧបត្ថម្ភគាត់ថាមកអ៊ំធីមុនមិនមុខចឹងទេមុខចាស់ណាឥឡូវមុខក្មេងជាងមុនមិនដឹងអីបានណាអីសុខចិត្តអត់បានផ្ទះថ្មីសុខហើយកាត់សក់ស្អាតទៀតសុខចិត្តអូនក៏សូមអរគុណបងជាងកាត់សក់ដែរដែលគាត់បានអញ្ជើញមកកាត់សក់ឲ្យបាទអញ្ចឹងតិចទៀតយើងងូតហើយទៅមុតទឹកដូរខោអាវថ្មីមួយទៀតណាហើយសពរស់ជនយើងគាត់មើលថាឥឡូវមីងធីឥឡូវស្អាតហ៎ឥឡូវអត់ដូចមុនទេបាទសូមជួយ share វីដេអូនេះផងបាទសូមអរគុណសូមជម្រាបលា